មនុស្សជំនិតលោកពូទីនអះអាងថារុស្ស៊ីមានអាវុធដើម្បីគំរាមអមរិញប្រសិនបើប្រទេសខ្លួនរងការគំរាមកំហែងមនុស្សជំនិតរបស់ប្រធានាធិបតីវ្លាឌីមៀពូទីនបានប្រមានថារុស្ស៊ីមានសិទ្ធិវុធដើម្បីបំផ្លាញសត្រូវណាមួយរួមទាំងสหរដ្ឋអាមេរិកផងដែរប្រសិនបើអធិភាពរបស់ខ្លួនត្រូវបានគំរាមកំហែងព្រមទាំងបានចោតប្រកាសទីក្រុង Washington ថាមើលស្រាលកំពុងនួយក្លេអ៊ែរបស់ទីក្រុង Moscow សិកដីអធិបាយរបស់លោកនីកូឡៃប៉ាត្រូសៀវ លោកកាទីកាក្រុមប្រឹក្សាសន្តិសុខរុស្ស៊ីគឺជាការព្រមានចុងក្រោយបង្អោះពីសំណាក់មន្ត្រីជាន់ខ្ពស់រុស្ស៊ីពាក់ព័ន្ធទៅនឹងការបង្អួតទំហំអាវុធនុយក្លេអ៊ែរវាងមហាអំណាចនុយក្លេអ៊ែធំជាងគេទាំងពីរលោកបានកាត់សម្គាល់យ៉ាងដូចនេះថាអ្នកនយោបាយអាមេរិកនៅតែមានទំនុកចិត្តថាក្នុងករណីមានចំនួនផ្ទាល់ជាមួយរុស្ស៊ីសហរដ្ឋអាមេរិកអាចនឹងបាញ់មីស៊ីលកាពីដែលធ្វើឲ្យរុស្ស៊ីមិនអាចឆ្លើយតបបានប៉ុន្តែវាជាទស្សនៈមួយដែលល្ងងខ្លៅនិងមានគ្រោះថ្នាក់បំផុត លោកបន្តថារុស្ស៊ីមានភាពអត់ធ្មត់ខ្ពស់និងមិនមានបំណងបំផិតបំភ័យប្រទេសណាមួយដើម្បីទទួលបានផលប្រយោជន៍ខាងយោធានោះទេប៉ុន្តែទីក្រុងមូស្គូមានអាវុធពិសេសពិសេសទំនើបដែលអាចបំផ្លាញសត្រូវណាមួយរួមទាំងសហរដ្ឋអាមេរិកផងដែរក្នុងករណីមានការកំរិយាកំហែងដល់អត្តវិ햘របស់ខ្លួនរុស្ស៊ីបានអះអាងថាមូលហេតុមួយក្នុងចំណោមហេតុផលផ្សេងទៀតដែលខ្លួនបានបញ្ជូនទីហ៊ានរាប់ម៉ឺននាក់ចូលទៅក្នុងប្រទេសអ៊ុយក្រែនកាលពីខែកុម្ភៈឆ្នាំមុនគឺដើម្បីប្រឆាំងនឹងការកំរិយាកំហែងលើសាន់ទេ កាតជញ្ជិះពីការតំណាក់តំណងរវាងទីក្រុងគីវជាមួយនិងសម្ព័ន្ធមិត្តរបស់អង្គការ NATO ដឹកនាំដោយสหរដ្ឋអាមេរិកចាប់ពីពេលនោះមកទីក្រុងមូស្គូបានចោតប្រក័ណ្ឌលោកខាងលិចដោយមិនបញ្ញាញភស្សតាងជាសាធារណៈពីការគំរាមកំហែងនុយក្លេអ៊ែប្រឆាំងនឹងប្រទេសរបស់ខ្លួនហើយបានលើកឡើងអំពីការត្រៀមខ្លួនក្នុងការប្រោចប្រាសអាវុធនុយក្លេអ៊ែក្នុងកលតិស័កធ្ងន់ធ្ងរប្រសិនបើអតិភិបាលនៃរដ្ឋរុស្ស៊ីរងការគំរាមកំហែង ប៉ tâm -tâm temple, ុន្មានក្នុងនេះនោះការពីថ្ងៃសៅរ៍សប្តាហ៍មុនលោកប្រធានឥទ្ធិពលប៉េឡាឌីមពូទីនបានប្រកាសថារុស្ស៊ីនឹងដាក់ពង្រាយមីស៊ីលនុយក្លេអែរយុទ្ធសាស្ត្រក្នុងទឹកដីសម្ពន្ធមិត្តជិតស្និតរបស់ខ្លួនពោលគឺប្រទេសបេឡារុស្សដែលមានព្រំប្រទល់ជាប់ទាំងអ៊ុយក្រែននិងរុស្ស៊ីដោយផ្ញើការປະเมินដល់អង្គការ NATO ជុំវិញការគ្រប់គ្រងយោធារបស់ខ្លួនសម្រាប់ទីក្រុងគៀវនិងបង្កើនការប្រជុំមុខដាក់គ្នាជាមួយលោកខាងលិច